សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយពី concrete ហើយនិង abstract noun ដែល concrete noun ហ្នឹងយើងបកប្រែជាភាសាខ្មែរថានាមរូបិយបើនាមរូបិយគឺជានាមដែលយើងអាចយកញៀនទាំង5របស់យើងទៅកំណត់ឬក៏សម្គាល់នាមនឹងបាននិយាយរួមគឺជានាមដែលយើងអាចមើលឃើញស្ដាប់ឮយើងប៉ះបានបើឧទាហរណ៍ដូចជាពាក្យ car telephone table បើក្នុងនេះខ្ញុំមានឧទាហរណ៍ក្នុងប្រយោគមួយ that man threw a rock across the yard អញ្ចឹងក្នុងប្រយោគនេះមាន concrete noun រហូតដល់ទៅ3បើរីឯ abstract noun វិញគឺជានាមអរូបិយជាទូទៅវាសំដៅទៅលើគោលការណ៍ឬក៏គំនិតដែលយើងមិនអាចយកញៀនទាំង5របស់យើងទៅសម្គាល់ឬក៏កំណត់នាមនឹងបានបើឧទាហរណ៍ដូចជាពាក្យ happiness trust ឬក៏ respect ខ្ញុំមានប្រយោគមួយ love and friendship are equally important អញ្ចឹងពាក្យ love and friendship ហ្នឹងយើងហៅថាជា abstract noun បាទជាចុងក្រោយខ្ញុំមានឧទាហរណ៍មួយទៀតដែលមានទាំង concrete ហើយនិង abstract noun this picture represent power អញ្ចឹង picture ជា concrete រីឯ power ជា abstract noun